បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែមានការងឿងឆ្ងល់រឿងរ៉ាវពាក់ព័ន្ធជាមួយក្មួយជើមខ្ញុំក៏ទៅមកពីកម្មវិធីគេមិញដែរបាទគឺមកពីជាងកម្មវិធីគេនៅខាងយើងស្ពាន7មករាហើយក៏កំពុងតែជ្រៀងគឺមានអ្នកខលទូរស័ព្ទទៅច្រើនមែនតើដើម្បីចង់ដឹងពីព័ត៌មានរបស់មួយជើងដែលមានបញ្ហាហើយខ្ញុំក៏អត់បានដឹងពីព័ត៌មាននេះមុនមកដែរគឺទើបតែដឹងពីទស្សនិកជនវិញទេបាទដឹងពីแฟนដែលឆ្លាញ់ជើមហើយស្គាល់លេខទូរស័ព្ទរបស់ខ្ញុំហើយខលមកខ្ញុំសួរពីព័ត៌មានរបស់ជើមអញ្ចឹងទៅក៏ខ្ញុំបញ្ញាមកពីកម្មវិធីគេហើយមកផ្ទះមកដល់ផ្ទះក៏បានទំនាក់ទំនងទៅជាមួយជើមច្រើនដងដែរប៉ុន្តែប្រហែលជាមានគេខលទៅគាត់ច្រើនបាទមានគេខលគាត់ច្រើនអញ្ចឹងទៅក៏ទូរស័ព្ទគាត់គឺរវល់រហូតហើយក៏បានតាក់ទងទៅតកងឡានរបស់គាត់ដែរហើយលេខតកងឡានរបស់គាត់ក៏រវល់រហូតផងដែរហើយក៏មានអ្នកខលមកខ្ញុំសួរបន្តបន្ទាប់ទាំងទូរស័ព្ទបាទ2 3គ្រឿងគឺខលមករហូតហើយជាតែសួរខ្ញុំក៏អត់ទាន់បានដឹងព័ត៌មានច្បាស់ឥឡូវនេះគឺខ្ញុំបានដឹងព័ត៌មានបឋមបាទបានន័យថាមិនទាន់ច្បាស់ទាំងស្រុងទេគឺយើងស្ថិតនៅក្នុងការតាមដានស្រាវជ្រាវបន្តទៀតពីខាងសមត្ថកិច្ចដែលនៅខេត្តបៃលិនហើយនឹងសម្បីខ្លួនផ្ទាល់តែម្ដងបាទដោយសារតែគាត់មានការនៅមានការភ័យខ្លាចហើយមានការគេថាតក់ស្លុតនៅពេលដែលគេវាយគាត់នៅពេលដែលគេវាយគាត់ដោយប្រើដំបងបាទគឺមុនដំបងគេនឹងតាមសម្ដីរបស់គាត់ដែលបានប្រាប់ខ្ញុំថាគឺគេវាយក្បាលគាត់ដំបងគេបោះគឺវាយដំបងបាទវាយក្បាលមុនគេហើយធម្មតាមនុស្សយើងដឹងស្រាប់ហើយបាទវាយក្បាលគឺវាយផាំងទៅគឺប្រកាសជាលើលើបាទលើលើគឺថាបែក7 7ហ្នឹងបាទពាក្យចាស់នោះថាបែក7 7អញ្ចឹងគឺវាយប៉ាំងទៅហ្នឹងគឺលែងដឹងអីលើលើទាំងអស់ហ្នឹងហើយហើយមិញហ្នឹងក៏ខ្ញុំបានខលតាក់ទងជាមួយគាត់បានរយៈពេលខ្លីដែរដោយសារគេតែមកច្រើនហើយដាច់បាទខ្ញុំបានសួរព័ត៌មានពីគាត់ពីមូលហេតុដើមចមខ្លះខ្លះបាទតាមពិតកម្មវិធីនឹងខ្ញុំក៏បានទៅដែរកម្មវិធីនឹងគឺកម្មវិធីខួបកំណើតហើយកម្មវិធីខួបកំណើតនឹងគឺខួបកំណើតរបស់កូនរបស់មិត្តភក្តិទេបាទកូនរបស់សំឡាញ់ដែលរាប់អានគ្នានៅខេត្តបៃលិននឹងហើយក្មួយជើងក៏បានរាប់អានជាមួយគាត់នឹងដែរដោយសារខ្ញុំក៏រាប់អានជាមួយនឹងគាត់ហើយជើងក៏រាប់អានជាមួយគាត់ទាំងពូទាំងក្មួយក៏រាប់អានជាមួយម្ចាស់កម្មវិធីនឹងផងដែរហើយបន្ទាប់អំពីកម្មវិធីនឹងចប់ទៅបាទគាត់ជើងក៏បានទៅ
ស្នាក់នៅផ្ទះបោះមិត្តភក្តិខ្ញុំបាទនៅក្នុងខេត្តប៉ៃលិនដែរនិយាយបកក្រោយមកវិញកម្មវិធីហ្នឹងខ្ញុំទៅដល់ទីដោយសារខ្ញុំមានបញ្ហាដែរនៅតាមផ្លូវឡានខូចបាទតាមពិតកម្មវិធីហ្នឹងបើសិនជាខ្ញុំបានទៅប្រហែលជាមិនមានបញ្ហាដល់ថ្នាក់គេវាយក្មួយទេព្រោះអីខ្ញុំតែងតែប្រយ័ត្នបាទប្រុងប្រយ័ត្នហ្នឹងហើយព្រោះក្មួយជាតារាល្បីអញ្ចឹងខ្ញុំតែងតែប្រាប់គាត់ឲ្យប្រយ័ត្នរាល់ការដើរហើរនិយាយស្ដីឬក៏ហូបចុកអីផ្សេងផ្សេងហើយគាត់ក៏តែងតែស្ដាប់ខ្ញុំបាទមិនដែលអញ្ចឹងនិយាយថាមិនដែលមានញះឬក៏ធ្វើខុសអំពីការខ្ញុំបដៅដែរព្រោះខ្ញុំបដៅតាំងពីក្មេងមកតាំងពីចាប់ផ្ដើមចូលកប្លែងដំបូងវាអាយុ13 14ឆ្នាំហើយណាគាត់តែងតែស្ដាប់ខ្ញុំព្រោះខ្ញុំដើរខាងសិល្បៈនឹងមុនគាត់តែណែចៃដល់នៅសារខ្ញុំមានបញ្ហាបាទឡានខូចតាមផ្លូវខ្ញុំចិត្តដល់បាយលឹងដែរឡានខូចទៅក៏ខ្ញុំមិនបានទៅកម្មវិធីនឹងវិញហើយខ្ញុំក៏បានជួលឡានគេអូមកធ្វើនៅខេត្តបាត់ដំបងវិញនៅសារនៅគៀមពេញនឹងហើយគៀមពេញហើយខ្ញុំមានកម្មវិធីថតបន្តជាច្រើនទៀតអញ្ចឹងខ្ញុំអត់មានពេលវេលាហើយដោយសារការឆ្លាញ់រាប់អានពីមិត្តភ័ក្ដិនៅខេត្តបៃលិននេះគឺទៅចោលនឹងកោតទៅបីថាមកមានញឹករវល់ប៉ុណ្ណាក៏ខ្ញុំត្រូវតែទៅដែរនឹងហើយអញ្ចឹងទៅក៏អកុសលទៅមិនកើតអញ្ចឹងខ្ញុំត្រឡប់មកវិញហើយខ្ញុំទៅបានទុកឡាននៅបៃនៅបាត់ដំបងហើយខ្ញុំក៏បានជិះឡានឈ្នួលមកក្រុងភ្នំពេញដើម្បីធ្វើការថតកម្មវិធីបន្តទៀតហើយខ្ញុំក៏អត់បានដំណឹងពីក្មួយរយៈពេលមួយថ្ងៃហើយដែរបាទបាត់ដំណឹងពីក្មួយអត់បានតាក់ទងគាត់ដោយសារខ្ញុំរវល់ជាប់ថតកម្មវិធីរហូតដល់យប់ហើយទាំងយប់មិញហ្នឹងយប់ហ្នឹងគឺខ្ញុំថតកម្មវិធីពីគ្រួសារចាប់ក៏ខ្ញុំទៅបានច្រៀងនៅកម្មវិធីមង្គលការមួយនៅខាងយើងចិត្តគួរស្រូវរងងមួយគួរស្រូវបាទតើជាមិត្តភក្តិដែរនៅនឹងបាទប៉ុន្តែទៅជ្រៀងហ្នឹងគឺជ្រៀងបានតិចតួចទេបាទគឺមានគេទេទូរស័ព្ទទៅច្រើនមែនតើបាទទេសួរពីព័ត៌មាននៃជើងសួរព័ត៌មាននៃជើងហើយដល់ខ្ញុំថាខ្ញុំអត់ដឹងគេបន្ទោសខ្ញុំថាខ្ញុំយកពូគេមិនគុំដឹងពីព័ត៌មានហ្នឹងហើយខ្ញុំវាអត់ដឹងមែនដោយសារខ្ញុំនៅវល់ថតពេកក៏ទើបតែមុននឹងតិចខ្ញុំមកតាក់តងទៅកងឡានគាត់ក៏ពិបាកតាក់តងតើតោងគាត់ក៏រវល់ខ្លាំងបាទអញ្ចឹងទៅទើបតែនិយាយគ្នាបានបន្តិចសួរព័ត៌មានខ្លះខ្លះហើយបានដាច់ទៅវិញហ្នឹងហើយដើមជොមហ្នឹងគឺគាត់គេវាយគាត់គេវាយគាត់ដំបូងហ្នឹងគឺវាយក្បាលវាយក្បាលហើយមានវាយច្រើនកន្លែងទៀតគាត់ក៏ឃើញកន្លែងមានហាងម៉ាសាមួយនៅក្បែរហ្នឹងគឺគាត់រត់សំដៅទៅកន្លែងហាងម៉ាសាឲ្យគេជួយគាត់ប៉ុន្តែខាងបងប្អូនយើងនៅខាងហាងម៉ាសាគាត់ក៏អត់ហ៊ានជួយដែរព្រោះអីប្រហែលជាគាត់សុពេចសុពិលមិនច្បាស់ព្រោះយប់បាទមិនច្បាស់ថាអ្នកណាគេអ្នកណាគេអញ្ចឹងក៏គាត់ពួកគាត់មិនហ៊ានជួយទេអញ្ចឹងក៏ជន់មកកងគឺតាមទៅវាយគាត់ដល់ហាងនឹងមួយទៀតហ្នឹងហើយប៉ុន្តែយើងមានកាមេរ៉ាសុវត្ថិភាពនៅហាងម៉ាសាហ្នឹងគឺគាត់បានចាប់បាននៅពេលដែលជនបកនោះវាយគាត់លើកដំបងអីមិនគឺយើងមានសកម្មភាពនឹងនៅក្នុងដៃរបស់គាត់អស់ហើយហ្នឹងហើយហើយបន្ទាប់ពីវាយគាត់រួចហើយបាទ
តើពីរៃវាយគាត់រួចហើយគាត់ក៏បានស្រែកឲ្យគេជួយច្រើនទៅក៏ជន់បកកនឹងឆោឡោគឺគាត់បានរត់ទៅដល់ទឹកដៃថៃនោះប៉ណ្ណេះដោយសារប៉ូលីសជំនាញបាទប៉ូលីសជំនាញនៅខាងខេត្តប៉ៃលិនយើងក៏ដឹងថាគាត់ប្រើវិធីណាទេបាទដើម្បីអូទាញឬក៏ចាប់យកជន់បកកត្រឡប់មកចូលទឹកដីខ្មែរវិញអានឹងជារឿងជំនាញរបស់ខាងប៉ូលីសខាងសមត្ថកិច្ចនៅខាងខេត្តប៉ៃលិនខ្ញុំអត់ដឹងទេខ្ញុំមិននិយាយក៏មិនរៀបរាប់បាទទុកឲ្យខាងជំនាញគាត់បកស្រាយខាងក្រោយនេះគាត់នៅខ្ញុំជូនព័ត៌មានបឋមប៉ុណ្ណឹងឥឡូវនេះគឺជើមគាត់កំពុងតែស្នាក់នៅក្នុងខេត្តប៉ៃលិនដើម្បីរងចាំការដោះស្រាយនៅវិលស្អែកបាទនៅវិលស្អែកនេះគឺគាត់នឹងមានការកោះអញ្ជើញពីក្រុមបងបងយើងខាងសមាជិកទាំងជនបង្កនិងជនរងគ្រោះទៅបកស្រាយនិងបំភ្លឺនៅមុខសមាជិកដឹងថាស្អែកនឹងឡើងតុលាការឬក៏មិនខ្ញុំអត់ទាន់ដឹងច្បាស់ទេដោយសារនៅទីនោះហាក់បីដូចជាមានសេវារៀងដាច់ដាច់អអចឹងខ្ញុំក៏អត់ច្បាស់ដែរប៉ុន្តែបានតាក់ទងក្មួយបានដឹងថាក្មួយគឺរយះក្បាលរៀងវែងដែរហើយសួរប្រមាណថ្នេរប្រមាណថ្នេរហ្នឹងគឺវាអរអូរអូរអត់បានច្បាស់សោះប្រហែលជាសេវាអត់សូវមានហ្នឹងហើយហើយចំពោះក្រុមគ្រួសារខ្ញុំគឺជាពិសេសគឺម៉ាក់នេះជើងបាទដែលជាបងមកខ្ញុំបកកើតនឹងកំពុងតែមានការយំសោកបោកខ្លួនណាស់កូនព្រោះថាតាំងពីទូចមកម្ដែលវាយកូនធ្វើបាបកូនដែលសម្ដីធ្ងន់ដាក់កូនមួយម៉ាត់ណាទេនឹងឲ្យស្រឡាញ់កូនស្មើនឹងជីវិតរបស់គាត់ហើយដល់ពេលមកឲ្យគេវាយកូនក៏គាត់នឹងមានការសោកស្ដាយហើយទូចចិត្តជាខ្លាំងហើយសម្រាប់មិត្តភក្តិខ្ញុំនៅខេត្តប៉ៃលិនហ្នឹងក៏គាត់បានខលមកគាត់សម្ដែងការទូចចិត្តខ្លួនឯងខ្លាំងដែរថាគាត់មិនគួរណាឡើងទៅមុជទឹកមួយផ្លែតហ្នឹងហើយធ្វើឲ្យបាទគេវាយក្មួយគេវាយប្អូនអើមិនបានការជួយសោះហ្នឹងហើយចៃដន្យនេះគឺគាត់នៅម្នាក់ឯងហើយសម្រាប់ព័ត៌មានថាគាត់ឆាតញ៉ែសង្សារគេឬក៏អីមិនមិនហ្នឹងខ្ញុំក៏មិនទាន់បានច្បាស់ពីព័ត៌មានហ្នឹងផងដែរបាទមិនដឹងថាគាត់ឆាតញ៉ែសង្សារគេឬក៏យ៉ាងម៉េចយ៉ាងម៉ាឬក៏សង្សារគេឆាតញ៉ែគាត់បាទនេះព័ត៌មាននេះគឺមិនទាន់ច្បាស់ទេប៉ុន្តែសម្រាប់ការឆាតសម្រាប់ការវយទាំងអស់ហ្នឹងគឺប្រហែលជាក្មួយខ្ញុំមាននៅក្នុងដៃខ្លះមានក្នុងដៃខ្លះហើយប៉ុន្តែទូរស័ព្ទមើលតាមដែលខ្ញុំឃើញសកម្មភាពស្ថានភាពទូរស័ព្ទហ្នឹងគឺវាហាក់បីដូចជាខ្ទេចខ្ទីអស់អញ្ចឹងមិនដឹងថាតើក្មួយអាចចាំ password Facebook ដែរអត់បើសិនជាក្មួយចាំ password Facebook ប្រហែលជាអាចរកឆាតនឹងវយនឹងឃើញពីលើកដំបូងថាតើវាជាកំហុសរបស់អ្នកណាហ្នឹងហើយវាជាកំហុសរបស់អ្នកណាប៉ុន្តែខ្លាចតើជនបកកហ្នឹងគាត់ដឹងខ្លួនគឺគាត់លុបព័ត៌មានហ្នឹងចោលទៅក៏យើងពិបាកស្រាវជ្រាវរកទៀតព្រោះឥឡូវប្រព័ន្ធ Facebook ឥឡូវតើកាលណាលុបទៅគឺបាត់អស់ហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលងឿងឆ្ងល់ថាតើគីវៃជើមពិតប្រកបមែនអត់គឺខ្ញុំសូមជម្រាបដល់បងប្អូនថាគីវៃគាត់ពិតប្រកបមែនព្រោះអីមុនហ្នឹងគឺខ្ញុំបានខលសួរគាត់រួចហើយគឺវៃពិតប្រកបណាស់ហើយសម្រាប់ព័ត៌មានបន្តទៀតខ្ញុំក៏មិនទាន់ដឹងច្បាស់ថាយ៉ាងណាទេ
បាទថាជាកំហុសរបស់ជនមកកឬកំហុសរបស់ក្រុមខ្ញុំអញ្ចឹងសូមបងប្អូនទាំងអស់គ្នារួមចាំតាមដានការផ្សាយរបស់ខ្ញុំបន្តទៀតនៅវេលាស្អែកបន្ទាប់អំពីគាត់ដោះស្រាយឡើងជួបគ្នានៅមុខក្រសួងមានសមត្ថកិច្ចបាទអញ្ចឹងសូមអរគុណចំពោះទស្សនិកជននិង fan fan បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនិងស្រឡាញ់បាទក្រុមគ្រួសារខ្ញុំទាំងអស់គ្នាបាទសូមអរគុណជូនពរដល់អ្នកទាំងអស់គ្នាសូមជួបតែសេចក្តីសុខសេចក្តីចម្រើននិងសំណាងល្អបាទសូមអរគុណសូមជម្រាបលាបាទ